សំណួរសួរថាចុះបើលោកម្ចាស់បើចិត្តនេះពិបាកអប់រំយ៉ាងអញ្ចឹងហើយយើងចាំបាច់អប់រំវាទៅអីបដោយវាទៅកាលណាដែលយើងកាន់តែបដោយវាទៅវាកាន់តែពិបាកមែនទេកាន់តែពិបាកថែមទៀតវាបីដូចជាយើងមានកូនទេថាកូនពិបាកបដៅណាចុះបើយើងឈប់បដៅនឹងកូនល្អដែរអត់នេះយើងយើងយើងឆ្លើយខ្លួនឯងណាយើងគិតថាអីកូនពិបាកបដៅចុះបើយើងឈប់បដៅកូននឹងនឹងល្អវិញដែរទេនេះយើងយើងសិក្សាស្វែងរកចម្លើយខ្លួនឯងមួយទៀតបើយើងដឹងថាចិត្តរបស់យើងមិនស្អាតហើយយើងអប់រំសម្អាតចិត្តចិត្តនឹងទុកទៅវាស្អាតឯងដែរទេអត់ទេមែនទេឬក៏ម្យ៉ាងទៀតខោអាវរបស់យើងបើយើងដឹងថាប្រឡាក់យើងអត់ទៅបោកស្អាតដែរទេឬក៏យើងចង់ថាអេខោអាវរបស់យើងយើងដឹងថាប្រឡាក់ដែរប៉ុន្តែយកទៅទុកណានៅក្នុងបន្ទប់សិនណាក្រែងលោពី3ថ្ងៃទៀតទៅវាស្អាតឃើញទេអត់ស្អាតក៏អត់ស្អាតស្រួលស្រួលវាប្រឡាក់ថែមទៀតវាកាន់តែកក្រិចថែមទៀតមែនទេឃើញទេចានដែលយើងបរិភោគហើយយើងមិនបានលាងទេហើយយើងយកទៅត្រាំទុកចោលតើវានឹងស្អាតឡើងឬក៏វាកាន់តែកខ្វក់ឡើងអញ្ចឹងយើងនៅពេលដែលយើងបានឧទាហរណ៍ប៉ុណ្ណេះយើងនឹងយល់ថាហើយចិត្តរបស់យើងនេះយើងគួរសម្អាតដែរឬអត់យើងគួរគ្រប់គ្រងឬយើងគួរអប់រំវាដែរឬអត់ហ្នឹងហើយជាចម្លើយបើយើងដឹងថាចិត្តរបស់យើងមិនស្អាតចិត្តរបស់យើងពិបាកគ្រប់គ្រងហើយយើងមិនគ្រប់គ្រងយើងមិនសម្អាតទេតែចិត្តរបស់យើងទៅជាយ៉ាងណាណាយល់បានដែរទេ?